ចាសសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងសូមស្វាគមន៍មកកាន់កម្មវិធី AVI Voice សប្ដាហ៍ទី4នៃខែកុម្ភៈ ប្រធានបទរបស់យើងនៅក្នុងថ្ងៃនេះគឺដំណក់ប្រេងរបស់កម្ពុជានិងមេរៀនពីប្រទេសវេណេស៊ុយអេឡា និងនอกវេដែលផ្ដោតសំខាន់ទៅលើជោគជ័យដែលប្រទេសនอกវេទទួលបានក៏ដូចជាកំហុសឆ្គងមួយចំនួនដែលប្រទេសវេណេស៊ុយអេឡាបានឆ្លងកាត់និងទិសដៅអនាគតដែលកម្ពុជាគួរតែជៀសវាងហើយវាគ្មិនរបស់យើងនៅក្នុងថ្ងៃនេះគឺលោករឹមសុកវីដែលជាបុគ្គលិកសមាជិកនៃវេទិកាអប់រំកម្ពុជាដែលយើងហៅថា Cambodian Education Forum ដែលលោកបានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រផ្នែកទំនាក់ទំនងអន្តរជាតិពី Department of International Study នៃវិទ្យាស្ថានភាសាបរទេសដែលយើងហៅកាត់ថា IFL ចាសសូមជម្រាបសួរលោកសុខវីបាទសូមជម្រាបសួរលោកស្រីហឹមសុធិរតនិងទស្សនិកជនទាំងអស់ជាទីមេត្រីចាសលោកសុខវី អត្ថបទវិភាគរបស់លោកពាក់ព័ន្ធទៅនឹងដំណាក់ប្រេងរបស់កម្ពុជាដែលរួមមានការទាញយកជាមេរៀនពីប្រទេសវេណេស៊ុយអេឡានិងនอกវេសនៅក្នុងគេហទំព័រ អោយលោកមានការប្រួយបារម្ភយ៉ាងដូចនេះបាទប្រេងគឺជាធនធានធម្មជាតិមួយដ៏សំខាន់ដែលអាចជួយអភិវឌ្ឍប្រទេសជាតិបានក៏ប៉ុន្តែបើយើងមើលទៅប្រទេសភាគច្រើនជាពិសេសនៅមជ្ឈិមបូព៌ានៅអាហ្វ្រិកនិងនៅអាមេរិកឡាទីនគឺយើងឃើញប្រទេសទាំងនោះដែលជាប្រទេសដែលសម្បូរទៅដោយប្រេងកាតក៏ប៉ុន្តែប្រទេសទាំងអស់នោះមិនមានការអភិវឌ្ឍរីកចម្រើននោះទេបើយើងក៏លើកមើលទៅប្រទេសទាំងអស់នោះភាគច្រើនគឺរងគ្រោះដោយសារតែសង្គ
ទ្វីបអាហ្វ្រិកបើយើងមើលទៅតាមស្ថិតិការពីខ្ទង់ឆ្នាំ2019ដល់ឆ្នាំ2020យើងឃើញថាប្រហែលជា83លាននៃប្រជាជនណៃជេរីគឺរស់នៅក្រោមបន្ទាត់នៃភាពក្រីក្រហើយម្យ៉ាងវិញទៀតយើងឃើញថាប្រទេសនេះគឺផលិតប្រេងបានច្រើនដែលសរុបទៅគឺក្នុងមួយថ្ងៃអាចផលិតបានរហូតដល់ទៅ 2.5 លានបារ៉ែលដែលយើងគិតជាទឹកប្រាក់បើសិនជា40លានបារ៉ែលគឺវាស្មើទៅនឹង 6.25 បីលានដុល្លារអញ្ចឹងគឺវាច្រើនមែនទែនម្យ៉ាងវិញទៀតបើយើងក្រឡេកមើលទៅប្រទេសមួយចំនួនផ្សេងទៀតដូចជានៅមជ្ឈមបូព៌ាដូចជានៅអ៊ីរ៉ាក់នៅស៊ីរីជាដើមគឺកំពុងតែប្រឈមទៅនឹងសង្គ្រាមអរ៉ាមរ៉ៃបើយើងក្រឡេកមើលទៅប្រទេសវេនេស៊ុយអឡាផងដែរប្រទេសវេនេស៊ុយអឡានេះក៏ជាប្រទេសមួយដែលសម្បូរប្រេងធនធានធម្មជាតិច្រើនហើយបច្ចុប្បន្នគឺជាប្រទេសមួយដែលក្រីក្រជាងគេបំផុតនៅក្នុងអាមេរិកឡាទីនចា៎បើយើងផ្ដោតទៅលើបទពិសោធន៍ដែលតាក់ទងទៅនឹងប្រេងដែលប្រទេសវេនេស៊ុយអឡាធ្លាប់បានឆ្លងកាត់វិញថាតើប្រទេសនេះមានចំណុចខ្លាំងក៏ដូចជាចំណុចខ្សោយអ្វីខ្លះដែរលោកសុកវីបើយើងមើលទៅប្រទេសវេនេស៊ុយអឡាយើងឃើញថាប្រទេសនេះគឺមានលក្ខណៈខ្លាំងពិសេសមួយត្រង់ថាប្រទេសនឹងគឺមានធនធានធម្មជាតិច្រើនជាពិសេសនឹងគឺប្រេងដែលយើងអាចចាត់ទុកថាជាប្រទេសដែលមានធនធានប្រេងនឹងគឺច្រើនជាងគេនៅក្នុងពិភពលោកហើយម្យ៉ាងវិញទៀតប្រទេសនេះក៏ប្រកែកផលិតប្រេងនោះដែរដែលក្នុងមួយថ្ងៃអាចផលិតបានដល់ទៅ2លានបារ៉ែលក៏ប៉ុន្តែបញ្ហាមួយដែលកើតឡើងនៅក្នុងប្រទេសនេះទីមួយនឹងគឺអំពើពុករលួយដែលដោយសារតែมันមានដំណាភាពនៅក្នុងការប្រើប្រាស់ថវិកាដែលបានមកពីប្រេងដូច្នោះហើយវាជំរុញឲ្យមានអំពើពុករលួយខ្លាំងជាពិសេសនៅពេលដែលលោកនីកូឡាស់ម៉ាដូរូឡើងកាន់អំណាចគឺលោកបានប្រើប្រាស់ថវិកាដែលបានមកពីប្រេងនឹងដើម្បីពង្រឹងអំណាចរបស់ខ្លួនហើយបើយើងមើលទៅតាមស្ថិតិកាលពីឆ្នាំ2014ប្រទេសវេនេស៊ុយឡាគឺជាប្រទេសដែលមានអំពើពុករលួយជាប់ចំណាត់ថ្នាក់លេខ161ក៏ប៉ុន្តែដល់ឆ្នាំ2018ប្រទេសនេះគឺជាប់ចំណាត់ថ្នាក់ដល់លេខ166ហើយក្នុងបច្ចុប្បន្ននេះក៏វាជាប់ចំណាត់ថ្នាក់លេខ172គឺជាទួលេខដែលអាក្រក់បំផុតដែលស្ថិតនៅក្នុងចំណោមប្រទេសដែលមានអំពើពុករលួយខ្លាំងម្យ៉ាងវិញទៀតបើយើងមើលទៅកត្តាមួយទៀតដែលធ្វើឲ្យប្រទេសជួបនៅគេហៅថាបណ្ដាសាប្រេងហ្នឹងគឺដោយសារតែកត្តាសេដ្ឋកិច្ចជឿឃើញថាទោះបីជាប្រទេសវេនេស៊ុយឡាហ្នឹងកាលពីមុនជាប្រទេសដែលនាំប្រេងចេញច្រើនក៏ប៉ុន្តែប្រទេសនេះមានបញ្ហាត្រង់ថាផលិតផលសម្ភារៈដែលនាំចេញពីច្រើនគឺមានតែប្រេងហ្នឹងគឺច្រើនជាងគេដែលប្រេងហ្នឹងមានរហូតដល់ទៅ 96% នៃផលិតផលនាំចេញអញ្ចឹងវាធ្វើឲ្យវេនេស៊ុយឡាហ្នឹងគឺជួបគ្រោះមហន្តរាយនៅពេលដែលតម្លៃប្រេងនៅក្នុងទីផ្សារអន្តរជាតិប្រែប្រួលឧទាហរណ៍ដោយការពីឆ្នាំ2014ហ្នឹងតម្លៃប្រេងគឺមានរហូតដល់ទៅ100ដុល្លារក្នុងមួយបារ៉ែលក៏ប៉ុន្តែនៅឆ្នាំ2016តម្លៃប្រេងបានថយចុះនៅត្រឹម40ដុល្លារក្នុងមួយបារ៉ែលអញ្ចឹងវាធ្វើឲ្យប៉ះពាល់ដល់ GDP របស់ប្រទេសវេនេស៊ុយឡាគឺបានធ្លាក់ចុះចំនួន 16% កត្តាមួយទៀតហ្នឹងគឺបញ្ហានយោបាយ
នៅឆ្នាំ2018ហ្នឹងប្រទេសវេនេស៊ុយអ៉ាគឺមានបញ្ហានយោបាយដែលធ្វើឲ្យមានអស្ថិរភាពជាដើមអញ្ចឹងពេលនោះប្រទេសអាមេរិកដែលជាទីផ្សារនាំចេញប្រេងដ៏សំខាន់របស់ប្រទេសវេនេស៊ុយអ៉ាហ្នឹងដែល 50% នៃប្រេងរបស់វេនេស៊ុយអ៉ាហ្នឹងគឺនាំចេញទៅប្រទេសអាមេរិកអាមេរិកហ្នឹងគឺបានដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើប្រទេសវេនេស៊ុយអ៉ាដែលធ្វើឲ្យប្រទេសនេះកាន់តែជួបបញ្ហាកាន់តែខ្លាំងថែមទៀតហើយនៅក្នុងពេលបច្ចុប្បន្ននេះបើតាមការធ្វើស្ថិតិបានឲ្យដឹងថាប្រជាជនវេនេស៊ុយអ៉ាចំនួន 90% គឺរស់នៅក្នុងភាពក្រីក្រហើយ 70% ទៀតគឺរស់នៅក្នុងភាពក្រីក្រដែលគេហៅថា extreme poverty ចុះបើយើងប្រៀបធៀបទៅនឹងប្រទេសវេនេស៊ុយអេឡាតើការគ្រប់គ្រងធនធានប្រៃរបស់ប្រទេសណ័រវេសវិញគាត់មានលក្ខណៈខុសប្លែកពីប្រទេសវេនេស៊ុយអេឡាដូចម្ដេចដែរហើយបើមានភាពខុសប្លែកហ្នឹងតើខុសត្រង់ចំណុចណាដែរបើយើងមើលទៅរវាងប្រទេសវេនេស៊ុយអេឡានិងប្រទេសណ័រវេសយើងឃើញថាពីរនេះគឺខុសគ្នាឆ្ងាយខុសត្រង់ថាប្រទេសវេនេស៊ុយអេឡាគឺជាប្រទេសមួយដែលត្រូវបណ្ដាសាប្រេងក៏ប៉ុន្តែប្រទេសណ័រវេសគឺជាប្រទេសមួយដែលជោគជ័យខាងការគ្រប់គ្រងប្រេងឧទាហរណ៍បើយើងក្រឡេកមើលទៅប្រទេសណ័រវេសគឺជាប្រទេសមួយដែលអាចចាត់ទុកថាជាប្រទេសដែលមានធនធានធម្មជាតិប្រេងច្រើនដែរក៏ប៉ុន្តែនៅតិចជាងវេនេស៊ុយអេឡានោះទេហើយប្រទេសនេះចាប់ផ្ដើមអភិវឌ្ឍខ្លាំងមែនទែនហ្នឹងគឺចាប់ពីឆ្នាំ1960នៅពេលដែលប្រទេសនេះបានរុករកឃើញប្រេងហើយក៏បានអភិវឌ្ឍខ្លួនខ្លះទៅជាប្រទេសមួយដែលមានសក្តានុពលខាងសេដ្ឋកិច្ចបើយើងមើលទៅការគ្រប់គ្រងប្រេងរបស់ប្រទេសណ័រវេសយើងឃើញថាមានលក្ខណៈល្អទី1គឺត្រង់ថាគឺមានតម្លាភាពអញ្ចឹងនៅក្នុងប្រទេសណ័រវេសហ្នឹងគឺគេមានទិន្នន័យមួយសម្រាប់ចែកអំពីរបាយការណ៍នៃការប្រើប្រាស់ថវិកាឬក៏ចំណូលចំណាយដែលបានមកពីប្រេងទី2ប្រទេសវេនេស៊ុយអេឡាគឺបានពង្រឹងនិងពង្រីកមុខព្រួយសេដ្ឋកិច្ចរបស់ខ្លួនប្រទេសនោះមិនមែនពឹងតែលើប្រេងមួយមុខនោះទេក៏ប៉ុន្តែគេមានពឹងទៅលើវិស័យផ្សេងទៀតដូចជាទី1អាចទៅហៅថាកសិកម្មគឺប្រទេសនេះគឺនាំចេញត្រីច្រើនជាងគេនៅក្នុងពិភពលោកផងដែរតាមដឹងប្រទេសនេះគឺបាននាំចេញត្រីទៅប្រទេសប្រហែលជាចំនួន126ប្រទេសហើយម្យ៉ាងវិញទៀតដោយសារតែភូមិសាស្ត្ររបស់វាប្រទេសនេះក៏មានអំណោយផលខាងការ shipping ខាងការដឹកជញ្ជូនទំនិញតាមដែនសមុទ្រផងដែរមួយទៀតបើយើងមើលទៅប្រជាធិបតេយ្យប្រទេសនោះគឺមានលក្ខណៈល្អដូច្នោះហើយទើបធ្វើឲ្យប្រទេសនោះមានការគ្រប់គ្រងប្រេងបានល្អផងដែរលក្ខណៈពិសេសចុងក្រោយដែលធ្វើប្រទេសណ័រវេសមានការគ្រប់គ្រងប្រេងបានល្អគឺដោយសារតែប្រទេសនេះមាន system មួយដែលបែងចែកទៅជា3កម្រិតកម្រិតទី1ហ្នឹងគឺក្រុមហ៊ុនបូមប្រេងទាំងអស់នៅក្នុងប្រទេសវេនេស៊ុយអេឡាហ្នឹងគឺមានតួនាទីយ៉ាងសំខាន់ដើម្បីបូមប្រេងនិងចម្រាញ់ប្រេងហើយនៅក្នុងនោះផងដែររាជរដ្ឋាភិបាលណ័រវេសហ្នឹងក៏មានពាក្យហ៊ុនដែលលើសពី 60% នៅក្នុងក្រុមហ៊ុននីមួយៗដែលធ្វើឲ្យរាជរដ្ឋាភិបាលណ័រវេសហ្នឹងអាចទទួលបានថវិកាពីការបូមប្រេងហ្នឹងដើម្បីចូលជាថវិការបស់រដ្ឋលក្ខណៈពិសេសទី2ហ្នឹងគឺក្រសួងធម្មពលនិងប្រេងកាតហ្នឹងគឺមានតួនាទីយ៉ាងសំខាន់ដើម្បីបង្កើតនូវគោលនយោបាយនិងលក្ខខណ្ឌផ្សេងៗដើម្បីឲ្យក្រុមហ៊ុននៅក្នុងប្រទេសហ្នឹងអនុវត្តតាមហើយលក្ខណៈពិសេសចុងក្រោយមួយទៀតហ្នឹងគឺតាក់ទងទៅនឹងគេហៅថា technical group ដែលក្រុមទាំងអស់ហ្នឹងគឺមានតួនាទីដើម្បីរៀបចំឯកសារអំពីការបូមប្រេងនិងតាមដានអំពីសកម្មភាពរបស់ក្រុមហ៊ុនបូមប្រេងនៅក្នុងប្រទេសណ័រវេសនេះផងដែរលោកសុខវិដោយផ្អែកទៅលើចំណុចខ្លាំងនិងចំណុចខ្សោយរបស់ប្រទេសទាំងពីរដែលលោកបានរៀបរាប់ខាងលើក៏ដូចជាតាមមតិយោបល់របស់លោកផ្ទាល់ថាតើមានមេរៀនអ្វីខ្លះដែលកម្ពុជាគួរយកជាគំរូហើយនិងអ្វីខ្លះដែលកម្ពុជាគួរតែជៀសវាងបាទបើយើងមើលទៅប្រទេសកម្ពុជារបស់យើងគឺជាប្រទេសមួយដែលទើបតែបានរុករកឃើញប្រេងហើយក៏ជាប្រទេសមួយដែលខ្ញុំអាចនិយាយបានថានឹងមានសក្តានុពលខាងប្រេងនាពេលអនាគតដូច្នោះខ្ញុំគិតថាជាកត្តាចាំបាច់បំផុតដែលកម្ពុជាគួរតែសម្លឹងមើលអំពីបទពិសោធន៍របស់ប្រទេសផ្សេងទៀតជាពិសេសគឺប្រទេសវេនេស៊ុយអេឡានិងប្រទេសណ័រវេសហើយខ្ញុំឃើញចំណុចពិសេសច្រើនយ៉ាងដែលកម្ពុជាអាចរៀនពីប្រទេសទាំងពីរនេះបានទីមួយហ្នឹងគឺកម្ពុជាគួរតែធ្វើពិពិតកម្មសេដ្ឋកិច្ចបានន័យថាពង្រឹងនិងពង្រីកមុខព្រួយសេដ្ឋកិច្ចរបស់ខ្លួនគេហៅថា diversification ហ្នឹងដូចជាឃើញស្រាប់ហើយថាសពថ្ងៃគឺសសរស្តម្ភនៃសេដ្ឋកិច្ចរបស់កម្ពុជាហ្នឹងគឺមាន3គឺមានវិស័យកសិកម្មអវយវៈភ័ណ្ឌនិងទេសចរបើសិនជាយើងបានវិស័យប្រេងមួយទៀតយ៉ាងវិស័យប្រេងនេះគឺជាកត្តាសំខាន់ដែលជាសសរស្តម្ភជួយទ្រទ្រង់នៃសេដ្ឋកិច្ចរបស់កម្ពុជាម្យ៉ាងវិញទៀតគឺការរកឃើញប្រេងនេះគឺមានលក្ខណៈពិសេសអាចជួយកម្ពុជាឲ្យសម្រេចគោលដៅ Industrial Development Policy របស់កម្ពុជានឹងសម្រាប់ឆ្នាំ2015និងឆ្នាំ2025ហើយវាក៏មានសារៈសំខាន់ផងដែរសម្រាប់ជួយកម្ពុជាឲ្យក្លាយទៅជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់នៅក្នុងឆ្នាំ2030និងជាប្រទេសដែលមានប្រាក់ចំណូលកម្រិតខ្ពស់នៅក្នុងឆ្នាំ2050នេះគឺជាអ្វីដែលជាផែនការដែលកម្ពុជាចង់ទទួលបានក៏ប៉ុន្តែបច្ចុប្បន្នកម្ពុជាមានបញ្ហាមួយទៀតគឺតាក់ទងទៅនឹងធនធានមនុស្សអញ្ចឹងបើសិនជាថវិកាដែលបានមកពីប្រេងអាចជួយពង្រឹងទៅខាងវិស័យអប់រំតាក់ទងទៅនឹងចំណេះដឹងបច្ចេកទេសនិងបច្ចេកវិទ្យាអញ្ចឹងប្រទេសកម្ពុជាអាចនឹងទទួលបាននៅអ្វីដែលខ្លួនឯងចង់បាននាពេលអនាគតដោយដែលរដ្ឋាភិបាលកម្ពុជាក៏បានលើកឡើងដែរថាប្រាក់ដែលបានមកពីប្រេងនឹងយកទៅចូលខាងវិស័យអប់រំហើយនិងវិស័យសុខាភិបាលហើយកត្តាទី2ហ្នឹងគឺកម្ពុជាត្រូវធ្វើការវះកាត់យកនៅអំពើពុកលួយចេញហើយនឹងធ្វើឲ្យមានដំណាភាពពីព្រោះថាបើសិនជាមានដំណាភាពគឺថវិកាបានមក
ពីប្រេងគឺពិតអាចធ្វើចូលទៅក្នុងអភិស័យអប់រំនិងសុខាភិបាលហើយម្យ៉ាងទៀតសប្តាហ៍ថ្ងៃយើងក៏បានឃើញដែរដូចជានៅក្រសួងការបរទេសជាដើមក៏មានការជួយពង្រឹងមានការប្រឡងដើម្បីជ្រើសរើសមន្ត្រីដែលមានសមត្ថភាពឲ្យចូលធ្វើការនៅក្នុងរដ្ឋផងដែរអញ្ចឹងនេះគឺជាការមួយបង្ហាញឲ្យឃើញថាកម្ពុជាកំពុងតែលុបបំបាត់នៅអំពើពុករលួយដែលអាចជួយកម្ពុជាឲ្យឈានទៅមុខបាន ចាសសូមអរគុណលោកសុវីកម្មវិធីរបស់យើងនៅក្នុងថ្ងៃនេះបានឈានមកដល់ទីបញ្ចប់នាងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោករំសុវីដែលបានចំណាយពេលចូលរួមនៅក្នុងកិច្ចសម្ភាសន៍របស់យើងនៅក្នុងថ្ងៃនេះបានសូមអរគុណចាសហើយក៏សូមអរគុណជាពិសេសដល់ក្រុមការងាររបស់យើងដែលបានចូល